ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតតំណាងដល់ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីដែលជួហ៊ុនសែនក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅអាគារសម្ភពនិងអាគារផ្ទះអាគាររោងបាយនៃមណ្ឌលសុខភាពមរតកសម្ដេចតេជោនិងសម្ដេចកតេប្រធមបណ្ឌិតជុំគិរី ស្លាក់ក្រែនវីយូជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នកចូលរួមអបអរសាទរជាមួយប្រជាពលរដ្ឋក្នុងមូលដ្ឋានឃុំត្រពាំងរាំងក៏ដូចជាអ្នកស្រុកជុំកូរីនិងខេត្តកំពតទាំងមូលចំពោះការទទួលបាននៅសមិទ្ធផលអាគារថ្មីៗរួមមានអាគារសម្ភពមួយខ្នងកំពស់ពីជាន់និងអាគាររោងបាយមួយខ្នងបន្ថែមលើសមិទ្ធផលដែលមានស្រាប់ដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចតេជោនិងសម្ដេចកតេប្រធមបណ្ឌិតសម្រាប់បម្រើសេវា ដោយអត្តកិត្តិថ្លៃជូនប្រជាពលរដ្ឋសូមគោរពថ្លែងអំណរគុណនិងកតញ្ញូតាចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកតេប្រធមបណ្ឌិតដោយជានិច្ចកាលសម្ដេចទាំងទ្វេតែងបានយកចិត្តទុកដាក់គិតគូរជាប់ជាប្រចាំពីសុខទុក្ខជីវភាពនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋតាមរយៈការបង្កលក្ខណៈនិងជំរុញឲ្យកាន់តែគៀកខិតចិត្តមូលដ្ឋាននៅសេវាថែទាំសុខភាពនិងពិនិត្យព្យាបាលជំងឺសេវាអប់រំសម្រាប់កូនចៅប្រជាពលរដ្ឋ
The Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading.
ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀន Grand View សាលារៀន Grand View មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាលស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន Grand View មានបញ្ចុះតម្លៃ 10% ទៅដល់ 30% មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀន Grand View គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬក៏អាចតំណងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ